ណាបីដកថ្ងៃនៃការដែលយើងបានធ្វើចតតលិស័កអញ្ចឹងគឺគណៈហៅឈ្មោះតាមបញ្ជីមួយមួយដើម្បីកុំឲ្យខាតពេលវេលាហើយគប់អង្គអញ្ចេះណាបងដែលហៅមកនេះគឺទីងឹកនេះផៃជាមកប្រាំគឺពេលគេមកយកឈ្មោះហើយស្អែកនេះអង្គណាដែលមានអាការៈសង្ស័យក៏ដូចជាមិនស្រួលប្រកាយស្អែកនេះឆាន់ប្រឹកដួច គឺនឹងនិមន្តទីឡានយើងអាឡានដឹកមឈូសមិនឡានដឹកមឈូសគណាបើនិយាយថាដឹកមឈូសឡានឡានដឹកមឈូសនេះទៅមិនដល់មិនដល់ការតារទេទៅមិនដល់អីគេទីពេទ្យមកឯងណាទីពេទ្យមកឯងស្រុកបើដើម្បីនឹងធ្វើតេស្តតើបានទេបងអញ្ចឹងបងអង្គបើនាការអត់មាន អត់លក្ខការទេអង្គតលក្ខការចប់ហើយនឹងបែកអត់យើងអត់អាចជាទៅបានទេហើយគាត់ទេគឺមិនអាចបើកដំណើរការទេអញ្ចឹងគឺធ្វើយើងគ្រប់ថ្ងៃដើម្បីនឹងធ្វើតេស្តលើកទី2ទី2ទី1សង្ស័យទី2គឺយើងមានអាការៈតើបានទេបងតើបានអត់ណាអញ្ចឹងគឺទៅសុខភាពអង្គណាធម្មតាអាចថាធម្មតាអង្គណាថាទៅធ្វើតេស្ត តើបានទេបងយល់ទេយើងត្រូវដើម្បីអស់សង្ស័យខ្លួនយើងទីមួយចេះបើយើងនឹងធ្វើតេស្តទៅយើងវាអស់សង្ស័យយើងអាចទៅជួបញោមជួបអីក៏ជួបបានដែរតើណាស់ណាយើងអាចទៅជួបញោមបានអីបានចេះមានអត់មានអាការៈការភ័យខ្លាចបារម្ភថាយើងទៅជួបឯណាជួបឯណាទៀតព្រោះអីយើងអាចថាយើងសង្ស័យថាយើងកើតទេតើបើយើងអត់នេះទេពិបាកទាំងអស់អងនឹងឯង ណាចឹងមកដាក់ខាតពេលវេលាគណៈហៅពន្យាមណាអញ្ចឹងគឺយើងមានថាមានតែអាការៈហើយនឹងគ្រប់អងដែរចង់អស់សង្ស័យហើយមិនប្រកាសថាគេយកទេណាបងព្រោះឡូគេតកោការថ្មីទៅអាណាមានអាការៈអងថាយើងអត់មានអាការៈអីមែនតែគេថាចង់ឲ្យអស់មិនទៅទេណាបងមែនទេណាដូចតែគ្រប់អងតែគណៈគឺថាចង់អស់មិនទៅថាយើងអត់កើតអញ្ចឹងណាមានថាយើងច្បាស់មានថាយើងស្មានយើងមិនត្រូវមែនទេណាច្បាស់ទៅយើងទៅណាទៅណាយើងនឹងមានថា ជឿជាណាថាមិនកើតណាអញ្ចឹងគឺសរុបទាំងអស់78អង្គយើងទាំងអស់អង្គអ្នកដែលចតតលេខ77អង្គអញ្ចឹងគឺដែលស្ម័គ្រចិត្តទៅមានថាស្ម័គ្រចិត្តមានអាការៈហើយនឹងចង់ពិនិត្យអស់សង្ស័យយើងចាស់មិនថាស្ម័គ្រយើងយ៉ាងណាពី4 6 8 10 12 13 14 15 16 ไทยปีไทยบุญไทยบุญไทยบุญไทยสามสามปีสามบุญสามบุญสามไอ้สามสามหุ้ยสามหุ้ยสามปีสามบุญสามหุ้ยสามใบห้าให้เราเนี่ยเดินทางมาเอาเตะเดี๋ยวเราปุ่มหลงเราสู้เราเตะไม่มาห้าไอ้ห้าไอ้เราไอ้เรื่องนั่งเตะยังจะมือเกมมือโยกกระดานนั้นกระดานนั้นส่งเกท่า លោកចង់អស់សង្ស័យធ្វើតេស្តច្រើនអង្គអញ្ចឹងសូមឲ្យគេមកធ្វើនៅនេះអញ្ចឹងពើមានថ្ងៃណាកាលណាប្រកាសមីក្រូថែមទៀតតើណាបងណាអញ្ចឹងអ្វីដែលគួរអង្គត្រូវប្រុងប្រយ័ត្នទីមួយគឺយើងត្រូវណាទីអឹមហាការពារគឺយើងមិនត្រូវថាណាមានឬអត់ទេណាទីពីរគួរអង្គទាំងអស់ត្រូវឆាន់ចង្ហាន់បានគ្រប់គ្រាន់ណាហើយត្រូវអនាម័យតើបានទេអង្គ ណាត្រូវអនាម័យហិចបើយើងមានវងតែក្តៅយើងអាចឆាន់តែក្តៅឯបានច្រើនណាយើងទៅគឺសម្រាប់បានគ្រប់គ្រាន់កុំគួរអង្គអត់ល្ងួយចាន់ពេកតើបានទេណានឹងគឺតទៅនឹងអ្វីដែលខ្ញុំណាប្រគេនហើយនៅពេលដែលនេះក្តៅនឹងហើយវត្តយើងគឺនឹងគេនឹងចេញថាបើករឹកបិទយ៉ាងណាគឺគេនឹងប្រាប់នៅពេលដែលគេមានអានេះក្តៅនឹងទៅម៉ានេះម៉ានគេនឹងបើករឹកបិទគឺគេនឹងនេះហើយពួកគេចាំទៅនៅយើងនឹងអញ្ចឹងគឺប្រគេនពរគ្រប់អង្គទាំងអស
tại vậy đại sang sai cứ gần à đang ngày khai cả cana cá đây à gần à phe hay lên nó cứ bay cả phe sang sai à à lên đang khai cả cana nó đang chay chẳng có sai cái chay nha tại cana cá là mà dân đây dân làng hai chứ cứ đang bay ở sang sai cứ mẹ thôi nữa mẹ đấy cana nè chứ cứ có ban còn đang cho hai sâu mình chạy công an đang tiếp khách về để cana cá này cứ đâu có ban lử
Tại tôi là người chan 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 chan. Cô ông nên chan mùi mùi cơ bông rồi đấy. Nè, chân thì chết cả nà rồi là pri vên hay là pri vên. Hay là xóm, là pri vên xóm mùi. Xâm rạp cô ông và tham tiết. Hay chan lên cô ông. Thì mùa là vô chẳng hai nói hay. Cô ông liên tục đặt con này anh. Tại sao là mai luôn. Cô này anh, ta ba đấy. Hay là phải đôi chẳng hành. Cô ông đôi mình hay đôi xóm đấy. Xóm lát. Nhìn xóm lát. À chứ ê. Miền này lại sao lại hiện trai mà thật thắng này à. Ông phạm đã tràn tràn. Cái cả là miền phạm. Nhưng mà là mồm tràn cầm ôi lưng tràn phê. Tâm hết. Mà là mồm. Còn mà đã tròn lưng đã cầm ôi miền này tràn hay nâng dương tràn bằng ôi. Hay dương ở nà mai tràn nâng tức khôn dương. Cô đã phê cho bị bật sai to tới cứ ọt bà kênh tràn để tề. Tâm hết. Nà ọt bà kênh tràn để bật lát cứ nâng môn vô. Tràn đại dòng hành tràn là bây giờ tập hiệu cực ổng. Nà chắc cứ trong nà miền của mạng và nàng ấy. Hay thuê chạy là nghiêng chạy bàn bà kênh để sang ra là vô tận khá xê tê. Thuê chạy không? Nà là nghiêng chạy bà kênh. Nà chắc xong ô bà quân sang bà môn xong ra bàn ô bà quân.